រដូវក្តៅដ៏សែនមមាញឹកនៅក្នុងវាលស្មៅដ៏ធំល្វឹងល្វើយរដូវក្តៅបានមកដល់ព្រះអាទិត្យបញ្ចេញពន្លឺចិញ្ចែងចិញ្ចាយហើយចំណីអាហារក៏សម្បូរហូរហៀរបងស្រមោចក្រហមទូចមិនដែលសម្រាកសោះឡើយជារៀងរាល់ថ្ងៃគាត់ខំប្រឹងអូបគ្រាប់ធញ្ញជាតិគ្រាប់ពោតនិងបំណែកស្លឹកឈើដែលធំជាងខ្លួនគាត់ទ្វេដងដើម្បីយកទៅស្តុកទុកនៅក្នុងរោងក្រោមដីរបស់គាត់ គាត់បែកញើសហូរប៉ុន្តែមិនដែលត្អូញត្អែឡើយ នៅមិនឆ្ងាយប៉ុន្មាន បងកណ្ដោបបៃតងកំពុងអង្គុយលើស្លឹកឈើយ៉ាងសប្បាយចិត្តដៃកាន់ហ្គីតាតូចមួយ ហើយច្រៀងលេងយ៉ាងសប្បាយរីករាយគាត់ឃើញស្រមោចកំពុងធ្វើការណាស់ក៏ស្រែកហៅថា ហេមិត្តស្រមោចអើយមិនក៏ធ្វើការណាក់ម្លេះអាកាសធាតុល្អណាស់មកអង្គុយលេងនិងច្រៀងចម្រៀងជាមួយខ្ញុំមកចំណីមានច្រើនណាស់មិនបាច់បារម្ភទេ បងស្រមោចឈប់មួយភ្លែតរួចតបថា ខ្ញុំមិនអាចលេងបានទេបងកណ្ដោបអើយខ្ញុំត្រូវត្រៀមចំណីទុកសម្រាប់រដូវវស្សាខាងមុខបើបងមិនប្រឹងពីឥឡូវទេ ដល់ពេលភ្លៀងមកបងនឹងពិបាកជាមិនខាន កណ្ដោបសោចកាច់គនិកហាហារដូវវស្សានៅយូរណាស់ទម្រាំមកដល់ឯងនេះចេះតែបារម្ភហួសហេតុពេកឡើយជីវិតត្រូវតែសប្បាយរីករាយនិយាយចប់កណ្ដោបក៏បន្តលេងភ្លេងរបស់ខ្លួនដោយមិនខ្វល់អ្វីទាំងអស់រដូវវស្សាមកដល់ ពេលវេលាចេះតែកន្លងផុតទៅរដូវក្តៅក៏បានបញ្ចប់ ផ្ទៃមេឃប្រែជាខ្មៅងងឹតខ្យល់បក់ខ្លាំងហើយភ្លៀងក៏ចាប់ផ្ដើមធ្លាក់ចុះមកយ៉ាងខ្លាំងក្លានិងឥតឈប់ឈរវាលស្មៅត្រូវបានទឹកលិច ចំណីអាហារក៏លែងមាន បងកណ្ដោបបៃតងដែលធ្លាប់តាសប្បាយពេលនេះកំពុងញ័រខ្លួនដោយភាពរងានិងឃ្លានយ៉ាងខ្លាំងគាត់រកកន្លែងជ្រកមិនបាន ហើយគ្មានអ្វីស៊ីសោះគាត់នឹកឃើញពាក្យសម្ដីរបស់ស្រមោចហើយមានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងចំពោះភាពខ្ជិលច្រអូសរបស់ខ្លួន ដោយអស់ជំរឿកណ្ដោបបានដើរទាំងត្រដាបត្រដួលទៅគោះទ្វាររោងរបស់ស្រមោចបងស្រមោចអើយជួយខ្ញុំផងខ្ញុំឃ្លានចិត្តស្លាប់ហើយកណ្ដោបអង្វរដោយសំឡេងខ្សោយ បងស្រមោចបើកទ្វារឃើញសភាពដ៏គួរឲ្យអាណិតរបស់កណ្ដោបក៏អញ្ជើញឲ្យចូលក្នុងរោងដ៏កក់ក្ដៅរបស់ខ្លួន នៅក្នុងនោះមានកំណរចំណីអាហារជាច្រើនដែលស្រមោចបានខំប្រឹងរកទុក ស្រមោចបានចែកគ្រាប់ពោតនិងធញ្ញជាតិឲ្យកណ្ដោបស៊ីកណ្ដោបនិយាយទាំងទឹកភ្នែកថាអរគុណណាស់មិត្តសម្លាញ់ខ្ញុំយល់ហើយ ការសប្បាយនៅថ្ងៃនេះដោយមិនគិតពីថ្ងៃស្អែកគឺជាកំហុសដ៏ធំរបស់ខ្ញុំខ្ញុំសន្យាថាពីថ្ងៃនេះទៅខ្ញុំនឹងក្លាយទៅជាកណ្ដោបដោយឧស្សាហ៍ព្យាយាម I'm so គតិអប់រំ sorry. ការខិតខំប្រឹងប្រែងនិងចេះត្រៀមខ្លួនទុកជាមុន នឹងនាំមកនូវសេចក្តីសុខនិងសុវត្ថិភាពនៅថ្ងៃស្អែកភាពខ្ជិលច្រអូសនិងការគិតខ្លី តែងតែនាំមកនូវភាពសោកស្ដាយនិងទុក្ខលំបាកនៅពេលក្រោយ។